ប្រជាពលរដ្ឋក្នុងខណ្ឌឫស័យកែវមិនសប្បាយចិត្តចំពោះមន្ត្រីពុករលួយគប់ខិតជាប្រព័ន្ធដើរគូថ្នាំក្រហមឲ្យរុះរើរបងផ្ទះតែបកគលខ្លះមិនអនុវត្តព្រោះអាងខ្នងធំហើយមើលទៅព័ត៌មាននេះឧបត្ថម្ភដោយ សាតំណឹកខេស៊ីអិចត្រេមានតំណែងឧបភោគនិងបរិភោគគ្រប់ប្រភេទក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះបន្ទាប់ពីលោកអភិបាលខណ្ឌមកកាន់តំណែងមានប្រជាពលរដ្ឋនៅជិតវត្តទួលមានការរិះគន់និងអាជ្ញាធរក្នុងមូលដ្ឋានខណ្ឌឫស័យកែវដែលបាញ់ថ្នាំតាមដងផ្លូវឲ្យប្រជាពលរដ្ឋដែលរស់នៅតាមដងផ្លូវសាងសង់ផ្ទះខុសច្បាប់បន្ទាប់ពីសមត្ថកិច្ចចុះវាស់វែងហើយគូសថ្នាំក្រហមដើម្បីឲ្យប្រជាពលរដ្ឋរស់រើរប
មានកូននយោបាយជាជំនះគ្រប់កលៈទេសៈជាពិសេសសម្ដេចក្រឡាហោមសខេងបានខិតខំណាស់ចំពោះមន្ត្រីដែលបំរើរាជកាត់បន្ថយមន្ត្រីណាមានការខុបខិតគ្នាធ្វើអំពើពុករលួយជាប្រព័ន្ធពួកគាត់សប្បាយចិត្តណាស់បានឃើញការផ្លាស់ប្ដូរអភិបាលខណ្ឌឫស្សីកែវលោកជាពិសីមកលោកឯកខុនឌឿនថាបានអ្នកដឹកនាំខណ្ឌល្អជាងអភិបាលខណ្ឌចាស់មានអីកាន់តែមិនសូវស្រួលដល់ដែរសូមបញ្ជាក់ថាទាំងមួយកន្លែងដែលប្រជាពលរដ្ឋកំពុងដាក់ការសង្